យេងអើយយេងយេងអើយយេងបើវាតិចមើលហឺ ចាស់ណា អញចេញនិយាយថាអញឆាតអត់តបចឹងម្នាក់ម្នាក់នៅក្នុងនឹងទាំងអស់ហើយមិនអត់តបហា ចាញ់ធ្វើដល់ខ្លួនឯង មីគីអាឡាហេអញឆាតអត់តបចឹង ឆាតអីគេ អញឆាតសួរថានៅណាថ្ងៃហ្នឹងចេញថតអត់មែនមានតបអញចឹង បិទនេះហ៎បិទបិទ notification វាបាត់អីគេនេះ មកឆាតមកមានអ្នកតបចឹងហា internet slow ចា internet slow internet អត់ដែរណានេះហ៎ ថាបើអ៊ីនធឺណិតអញឆាតតាំងពីថ្ងៃតាតាំងពីម៉ោង2:10តា ខ្ញុំទៅរៀនរៀនហើយដេកហ្មងហ្នឹង ខ្ញុំធ្វើមិនចូលរវល់មួយម៉ាក់ ម្នាក់ម្នាក់ដល់ហើយអញនិយាយមែន មក យូរយូរទៅក្រៃក្រប៉ុណ្ណឹងមិនអត់និយាយរកអញដែរ ធ្វើរឿងអីគេ ធ្វើរឿងអីគេឯងដឹងខ្លួនឯងមិនចាំបាច់អញនិយាយទេ តែគ្នាកុំជឿជឿទៅគាត់តែជឿគាត់ទៅគាត់ គុំ គាត់តែឲ្យនឹងគិតថាពួកខ្ញុំខ្ញុំស្អីណាអញយក គាត់ គាត់អី ដោយសារគាត់ ហើយចុះលើហើយអត់តបឆាតអញទៅអីចុះ ហេតុអ៊ីនធឺណិតអត់ដើរទេនៅលើអាកាសនេះ ហើយអញឆាតតាំងពីម៉ោង2:10 ទៅអី មិនដាក់ Wi-Fi អត់មានអី អឺ តែដាក់ខ្លួនយើងណា អូតដាក់យើងតដាក់ ហើយមួយថ្ងៃអញឆាតតាំងពីថ្ងៃអញចង់និយាយចឹង នេះរៀនខ្ញុំចូលរវល់ រវល់អី រវល់មួយម៉ាក់ រវល់អីនៅនេះតាំងពីថ្ងៃអញសង្ស័យហ៎ មើលវាឃើញវីដេអូពួកខ្ញុំ ហ្នឹងហើយអ្នកទាំងអស់គ្នាសំខាន់គឺពួកវាអត់និយាយខ្ញុំមែនណាគឺអត់លេងសើចទេចាគឺខ្ញុំមកគោះទ្វារវាដល់កន្ទប់ពួកឯងខ្ញុំដឹងថាពួកវាដឹងតែជុំគ្នាផ្ទះជីងហើយអ្នកទាំងអស់គ្នាហើយឡើយហ្នឹងគឺខ្ញុំមកលាបលេជាមួយលេបបងមកតីនិយាយទៅគឺខ្ញុំខ្វះអត់បានហ្មងអ្នកទាំងអស់គ្នាសម្រាប់បងប្អូនដែលមានបញ្ហាស្បែកខ្មៅស្អាតបងប្អូនចង់បានស្បែកសមកតលងជាយ៉ាងក្នុងណាអាចសាក់ប្រើជាមួយលេបបងមកតីបានសំខាន់គឺខ្ញុំប្រើជាសេតហ្មងបងប្អូនទាំងអស់គ្នាចាមានទាំងលេមានទាំងសេរ៉ូមមានទាំងស្កាប់ស្បែកនិងស្កាប់ប្រចាំអ្នកទាំងអស់គ្នាស្កាប់នេះស្កាប់មួយអាទិត្យពីរដង ហើយលាបជាមួយលេចាក់ជាមួយសេរ៉ូមលាបជាមួយលេរបស់ស្បែកបងប្អូនធ្វើឲ្យស្បែកបងប្អូនសមកតលងហ្មងសំខាន់បងប្អូនមានបញ្ហាស្បែកខ្មៅស្អាប់ចាខូចដោយសារពលឺថ្ងៃអីអ្នកទាំងអស់គ្នាជាប់ដោយសារពលឺថ្ងៃបែកដាច់រយតាមដងដៃអីអ្នកទាំងអស់គ្នាមិនបាច់ភ័យបារម្ភទៀតទេអ្នកទាំងអស់គ្នាប្រើជាមួយលេរបស់បងម៉ាតៃមកគឺលាបបាត់ហ្មងចង់សម្រាប់បងប្អូនដែលចង់បានស្បែកស្អាតកុំភ្លេចសាកប្រើជាមួយលេរបស់បងម៉ាតៃទាំងអស់គ្នាណាបាយបាយ។